giờ lấy xanh của bụng ថ្ងៃនេះសូមបដើបងប្រុសបាទមកញ៉ាំបាយនៅផ្ទះបាយរបស់បងប្រុសព្រះសវត្តបាទនៅចិត្តភ្នំប្រសិទ្ធនិយាយទល់មុខវត្តទល់មុខវត្តប្រាសាទមកបងប្អូនមកទល់មុខខ្លោងទ្វារវត្តប្រាសាទវត្តឆ្វេងមកដល់ហ្មងបាទហើយថ្ងៃនេះគឺថាខ្ញុំកំងមកហូបបាទខ្មែរបាទមានប្រហុកមានទឹកគ្រឿងទឹកគ្រឿងប្រហុកយើងហ្នឹងហើយនឹងមន់ដុតសែបងប្អូនណាឥឡូវជាមួយខ្ញុំញ៉ាំបងប្អូនមើលនិយាយថាល្បីយូរហើយបងប្អូនបាទខ្ញុំចេះតែថាហោពេលមកញ៉ាំអត់បានមកញ៉ាំសោះហើយថាប្រមូលគ្រួសារមកទាំងអស់អត់បានមកសោះឥឡូវនេះមកដោយថានឹកឃើញភ្លាមមកថ្ងៃនេះនិយាយដែរអត់មកជាមួយកូនក៏អត់មកជាមួយដែរហើយមកហូបខ្មែរបាទដាក់ជាមួយស្រាក្រហមតិចតិចបាទនេះពេលថ្ងៃអាស៊ីអាស៊ីនេះនឹងឆ្ងាញ់បងប្អូនឆ្ងាញ់បាក់សក់ហ្មងហើយហើយបរិយាកាសវិញគឺថាអែមបងប្អូនបាទមានស្រះទឹកតិចជាហើយថ្ងៃនេះខ្ញុំហែងបងប្អូនមកមកនេះចង់ថ្ងៃនេះថ្ងៃសុខហើយមកស្មាននឹងមានកន្លែងអង្គុយហែងមែនតើបើខ្ញុំលឺគាត់ប្រាប់ថាបើមកថ្ងៃសុខសៅមកថ្ងៃសៅថ្ងៃអាទិត្យអីបងប្អូនហើយអត់មានកន្លែងអង្គុយទេតើកក់កន្លែងមុនហ៎បាទនិយាយទៅល្បីខ្លាំងបងប្អូនមកហើយកន្លែងចតឡានធំទលាយហើយនិយាយពីមហូបឆ្ងាញ់អស់ទាស់ហ្មងនេះមិនបងព្រះសវត្តឲ្យខ្ញុំប្រម៉ូទទេណាបងប្អូនអត់មានគាត់ជួលមកប្រម៉ូទឬគាត់ហៅមកប្រម៉ូទអីទេបាទគឺថាពេញចិត្តចង់ប្រម៉ូទដោយសារឆ្ងាញ់ចឹងចង់ឲ្យបងប្អូនបានមកភ្លក់រសជាតិនៅមហូបឆ្ងាញ់បាទដែលចុងភៅខ្មែរយើងគាត់ធ្វើហ្មងឆ្ងាញ់ពិតៗណារសជាតិបែបខ្មែរយើងហ្មងបាទគឺថាឆ្ងាញ់ខ្លះបាទបងប្អូនឯងឃើញខ្ញុំជ្រៀងប្រុសចឹងគាត់ថាខ្ញុំនឹងអីណាតមប្រហុកទឹកត្រីណាអត់ទេបាទគឺថាប្រហុកហ្នឹងគឺចូលចិត្តលេខ1ឯងខ្ញុំបាទមួយតមាត់ទៅដឹងបងប្អូនឲ្យស្រក់ទឹកមាត់ហើយជាស្រ័យបងប្អូនមកញ៉ៃបងប្អូនណានេះមិនអត់មានចេតនាអីចង់ញ៉ៃទេគាត់ថាចង់ឲ្យបងប្អូនឃើញថាការញ៉ាំរបស់ខ្ញុំគឺអត់ញ៉ាំសំដែងនេះគាត់ថាញ៉ាំគឺតត់អត់ឆ្ងាញ់ហ្មងបានមាត់ចេញមកអញ្ចឹងហើយនេះទឹកគ្រឿងបងប្អូនមកហើយនេះត្រីបាទត្រីសែបាទត្រីដុតបាទត្រីដុតនេះឆ្ងាញ់ណាជាមួយនឹងនំបញ្ចុកហើយនឹងទឹកពេលទុំបាទទឹកពេលទុំឬជាតិល្មមអត់ប្រៃអត់អីទេបាទញ៉ាំទៅគឺអាចនិយាយថាអត់មានប៉ះពាល់ដល់សុខភាពយើងទេគឺញ៉ាំទៅគឺឆ្ងាញ់ល្មមហើយគ្រឿងក៏ដាក់ល្មមហ្មងណាបាទអត់មានលូបជាញស្កយទេបើញ៉ាំទៅគឺឆ្ងាញ់ហើយនេះមន់សែអរគុណបងប្អូនជម្រាបលា